ចតកងអីបងតកងគួរស្ងួនបងណាគាត់បើកលឿនមែនបងអូលឿនពូលឿនមកពីណាមកដែរពូខ្ញុំមកចេញមុខទេពូមកបណ្ដងមកមកពីខាងស្ទប់លោកគៀវវិញបាក់មកហ្នឹងហើយលឿនបុកយកហ្មងពូណាប៉ាមតោគាត់ណាទេបាទប៉ាមម៉ូតូទៀតចឹងប៉ាមម៉ូតូមួយហើយម៉ូតូឡានបាទអ្នកបើកក្រោយស្អីពូអូអូអាយុប្រហែលប៉ុន្មានដែរពូយូ40តែជាង40ជាងពូណាមកដល់លុសទុងហ្មងណាទុងឡាប់ញាក់ដេកពងដេកលួងឡាប់ញាក់បាទពងសមានហ្នឹងហើយជួយធ្វើការយកបាទពងតែសមានបាទប្រិមិត្តករណីដោយរថយន្តមួយគ្រឿងបើកបរតែបរោះម្នាក់ក្នុងស្ថានភាពលឿនបុករះបាទរថយន្តក៏ដូចជាម៉ូតូនេះបើតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋទីតាំងច្នៃកាត់ហេតុគឺនៅតាមមណ្ឌលនៅផ្លូវ2004ទល់មុខនឹងបទាយទាហានប្រិមិត្តដែលស្ថិតនៅក្នុងខណ្ឌពោធិ៍សែនជ័យរៀមពេញជុំវិញករណីខាងលើគឺអ្នកបើកបររថយន្តខាងលើគឺម៉ាក់គៀខាងលើនេះគឺរងរបួសធ្ងន់ទៅបានបញ្ជូនកាន់ទី8ផងដែរហើយនេះការបើកបរបាទថ្ងៃត្រង់ចេះបើកក្នុងល្បឿនលឿនបុករះបាទរថយន្ត Toyota ក៏ដូចជារថយន្តម៉ាក Range Rover មួយគ្រឿងបណ្ដាលឲ្យរងការខូចខាតបាទដែលចតនៅទាំងចាំផ្លូវនេះហើយចំពោះរថយន្តម៉ាក់គៀបើកបរដោយបរោះម្នាក់នេះគឺរងរបួសបាទធ្ងន់បាទទៅបានបញ្ជូនកាន់ទី8ហើយបាទរថយន្តក៏សង្ស័យថាមានអ្នកគោះស្រាក់លេខប្រិមិត្តអត់ឃើញស្រាក់លេខទេហើយទីតាំងខាងលើគឺបង្កមានការភ័យផ្អើលមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅជិតកន្លែងកើតហេតុនេះក៏បានបញ្ជាក់ឲ្យថាដោយសារតែគាត់សម្ញានលួចប្រិមិត្តលុះសោកទៅទាំងបាទអឺតមកមើលមកប្រិមិត្តរថយន្តគឺរងការខូចខាតក៏ដូចជារថយន្ត Range Rover និងរថយន្ត Toyota ដែលចតនៅចាំផ្លូវរងការខូចខាតផ្នែកខាងខាងក្រោយនៃចំហៀងខាងស្ដាំនេះតែម្ដងប្រិមិត្តហើយរថយន្តម៉ាក់គៀនេះគឺបើកបរដោយបរិសម្នាក់បាទក្នុងល្បឿនលឿននេះបើតាមការបញ្ជាក់បាក់ថំពីបងប្អូនប្រជាពលរដ្ឋដែលគាត់បានបញ្ជាក់មកកាន់ក្រុមការងារ TV Facebook ផងដែរហើយទីតាំងចរាចរណ៍នេះគឺនៅតាមម្ដោយនឹងផ្លូវ2004បាទគូនេះសង្កាត់អីគូគូនេះសង្កាត់អីគូកាត់ពោខាងខាងទៅអញ្ចឹងកាត់កាទី1បាទកាទី1ពូណាបាទបាទអរគុណពូបាទអរកាន់បាទទីតាំងចំណែកហើយគឺស្ថិតនៅក្នុងសង្កាត់ការកាទី1បាទខណ្ឌពោធិ៍សែនជ័យរាជភ្នំពេញដែលនៅតាមបណ្ដោយនឹងផ្លូវ2004បាទជិតនឹងកាសាំងតូតាល់ខាងលើលេខប្រិមិត្តដែលនៅតាមបណ្ដោយនឹងផ្លូវ2004បាទតាមការបញ្ជាក់បាក់ខំដែលយើងទទួលបានពីបងប្អូនប្រជាពលរដ្ឋក៏បានបញ្ជាក់ហើយថាមុនពេលកាត់ហើយដោយសារតែរថយន្តម៉ាក់គៀមួយគ្រឿងបើកបោដោយបរោះម្នាក់បាទក្នុងល្បឿនលឿនហើយបាទតាមការបញ្ជាក់ថាប៉ះម៉ូតូនៅខាងមុខបាទនេះបាក់ខំពីបងប្អូនប្រជាពលរដ្ឋទេថាប៉ះម៉ូតូនៅខាងមុខហើយក៏រេចកោតមកបុកនឹងរថយន្តបាទម៉ាក់ Toyota ក៏ដូចជារថយន្ត Range Rover ស្រីទំនើបបណ្ដាលរងការខូចខាតបាទផ្នែកខាងក្រោយនៃចំហៀងខាងស្ដាំទាំងពីររថយន្តតែម្ដងប្រិមិត្តហើយទីតាំងចរាចរណ៍ហើយកំឡុងសមត្ថកិច្ចមូលដ្ឋាននៃប៉ុស្តិ៍រដ្ឋបាលសង្កាត់ការកាទី1ក៏លោកបានចុះមកដល់ទីតាំងចរាចរណ៍ហើយកំពុងតែធ្វើការសម្របសម្រួលបាទនៅទីតាំងខាងលើនេះផងដែរហើយចំពោះរថយន្ត Range Rover បាទដែលគាត់បានចតនៅចាំផ្លូវនេះគឺរងការខូចខាតបាទផ្នែកខាងក្រោយនៃចំហៀងខាងស្ដាំប្រិមិត្តនេះហើយខាងក្រោយជាមានសាស្ដាមចំពោះរថយន្ត Toyota គឺខូចខាតសងខាងតែម្ដងដោយសារតែគាត់នៅចាំកណ្ដាលប្រិមិត្តបុកតុបប្រិមិត្តហើយរថយន្ត Mazda គៀខាងលើគឺបើកបរដោយបរោះម្នាក់ហើយបើតាមការបញ្ជាក់បាក់ខំហ្នឹងថាគាត់រងរបួសហើយប្រិមិត្តរងរបួសធ្ងន់ត្រូវបានបញ្ជូនកាន់ទី8ហើយហើយភាគីទាំងសងខាងលោកកំពុងតែធ្វើការសម្របសម្រួលគ្នានៅជុំវិញនឹងទីតាំងកន្លែងកើតហេតុតែម្ដងបាទបាទហើយបង្កមានការភ័យផ្អើលមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅជិតទីតាំងកន្លែងកើតហេតុក៏ដូចជាបងប្អូនដែលគាត់បាទ
នៅទីតាំងខាងលើនេះប្រិមិត្តបាទទីតាំងកើតហើយគឺនៅតាមបណ្ដោយក្នុងផ្លូវ2004បាទដែលស្ថិតនៅក្នុងសង្កាត់កាកាទី1បាទខណ្ឌកោសែនជ័យរាជធានីភ្នំពេញជុំវិញករណីដោយរថយន្តមួយគ្រឿងបាទបើកបរដោយបរិសម្នាក់បានបុករះបាទរថយន្តចំនួន2គ្រឿងបាទបណ្ដាលឲ្យអ្នកបើកបររថយន្តខាងលើដែលជាអ្នកបកហេតុហ្នឹងគឺរងរបួសធ្ងន់បាទត្រូវបានបញ្ជូនកាន់ទីពេទ្យតែម្ដងវត្តមានកម្លាំងសមត្ថកិច្ចនៃពលរដ្ឋបាលសង្កាត់កាកាទី1លោកបានចុះមកដល់ទីតាំងចរិយាកាត់ហើយនេះហើយកំពុងឲ្យគូភាគីទាំងសងខាងលោកធ្វើការសម្របសម្រួលបាទតែថាមានកាមេរ៉ាសុវត្ថិភាពអូលឿនបងកាមេរ៉ាលឿនណាមកបីសមើតិចមកអីបាទនេះឥឡូវថតមើលទាំងអស់គ្នានេះចាំមើលឥឡូវមកស្ទុះម៉ៅហ្មងបាទនេះកាមេរ៉ាសវត្ថិភាពប្រិមិត្តបាទបាទអូនបាទមានក្នុងក្នុងទីចាំមើលបាទនេះកាមេរ៉ាសវត្ថិភាពមុនពេលកើតហេតុប្រិមិត្តហើយបើតាមការបញ្ជាក់ពីបាក់ថមពីបងប្អូនវិជ្ជាជីវៈថារថយន្តនឹងលឿនណាស់ប្រិមិត្តបាទលឿនខ្លាំងបាទហើយយើងរងចាំបន្តិចបាទសំណាងមានអ្នកឈរអីមានអ្នកឈរចប់បាទនៅសំណាងតែបើសិនតែគុំបានឡានទុកទៅដល់ពុកប្រះខ្ញុំហ្នឹងបានឡានក្រាបាំងអូបាទមកទុំបាទរេមកបុកទាំងហ្មងបាទបុកមកចំណាយមកបងបងបាទទៀតអូសុំឆាតសុំអត្រោគាត់ហ្នឹងបាទអើបើមិនទៅសង្កេតក្នុងមិញសុំកាមេរ៉ាបងបាទនេះបើតាមការបញ្ជាក់ពីបងស្រីហើយបាទបើថាបញ្ជាក់ឲ្យមុនពេលកាត់ហើយរថយន្តនឹងលឿនបាទបាទរេមកបុកទាំងបាទហើយជុំវិញកណ្ដាលខាងលើនេះគឺមានការកកស្ទះតិចតួចហើយបាទនៅតាមបណ្ដោយផ្លូវ2004នេះបាទគឺតិចតួចទេកកស្ទះហើយរថយន្តម៉ាកគីខាងលើបើកបរដោយប្រុសម្នាក់នេះគឺរងការខូចខាតផ្នែកខាងមុខបាទយ៉ាងដំណំតែម្ដងប្រិមិត្តនេះគឺរងការខូចខាតផ្នែកខាងមុខយ៉ាងដំណំតែម្ដងគឺបើកបរដោយបរិសម្នាក់នេះបើតាមការបញ្ជាក់បាក់ថំបាទពីបងប្អូនវិជ្ជាប្រវត្តិបាទបាទតិចបាទយើងមើលតាមកាមេរ៉ាសុវត្ថិភាពមិញបងស្រីក៏បានបញ្ជាក់ហើយបាទឡានហ្នឹងបើកមកបាទទិសដៅពីខាងសុបណូគៀមកប្រិមិត្តបាទបើកមកម្ដងហ្នឹងបាទម្ដងនេះបាទចិត្តកង3ឥណ្ឌានេះរេចកូនមកដាក់ទាំងបាទជឿអ្នកបើកមកបាទហើយរថយន្តខូចខាតគឺសរុបទាំងអស់3គ្រឿងបាទទាំងរថយន្តម៉ាកគីខាងលើនេះគឺតូយតា1បាទ Range Rover ស្រីទំនើប1គ្រឿងទៀតដែលចតនៅចាំផ្លូវនៅក្នុងក្រាសាំងអា Total នេះហើយទីតាំងកាត់ហេតុគឺនៅតាមបណ្ដោយនឹងផ្លូវ2004បាទក្នុងសង្កាត់កាកាទី1ខណ្ឌកោសែនជ័យរាជធានីភ្នំពេញជំវិញករណីគ្រោះថ្នាក់ចរាចរណ៍ដោយសារតែរថយន្តម៉ាកគីបើកបរដោយបរិសម្នាក់បាទបានរេចកូតបុកយើងមិនដឹងថាគាត់រងឹតមុខឬក៏គាត់ខ្យល់យ៉ាងម៉េចទេប្រិមិត្តបាទក៏រេចកូតមកបុកយ៉ាងពេញដំណឹងតែម្ដងបាទហើយចឹងបើកបរបង្កើនស្មារតីប្រុងប្រយ័ត្ននិងចូលរួមគ្រោះច្បាប់ចរាចរណ៍ទាំងអស់គ្នាអ្នកបើកបររថយន្តម៉ាកគីខាងលើនេះគឺរងរបួសបាទ
ទៅបានរថយន្តមន្ទីរពេទ្យបាទធ្វើការដឹកយកទៅសង្គ្រោះហើយបាទអូបាទគៀបជាប់ឡានទៀតហ៎បាទបាទតើបាទបាទនេះរថយន្តរងការខូចខាតប្រិមិត្តគឺម៉ាក់ Range Rover ដែលពាក់ស្លាកលេខភ្នំពេញ 2AA បាទ00បាទ06បាទរងការខូចខាតផ្នែកខាងក្រោយនេះចំហៀងខាងស្ដាំចំពោះរថយន្ត Toyota គឺរងការខូចខាតទាំងសងខាងតែម្ដងនៅផ្នែកខាងក្រោយដោយសារតែរថយន្តគាត់នៅចំកណ្ដាលហើយរថយន្ត Mazda បើកបរដោយបរិសុទ្ធម្នាក់ហ្នឹងគឺរងការខូចខាតផ្នែកខាងមុខហើយគាត់រងរបួសធ្ងន់ត្រូវបានបញ្ជូនកាន់ទីពេទ្យតែម្ដងទីតាំងចំណុចកើតហេតុគឺនៅតាមមកដោយនឹងផ្លូវ2004បាទជិតនឹងក្រសាំងតូតៅទល់មុខនឹងមកទីបតាហ៊ានដែលស្ថិតនៅក្នុងសង្កាត់កាកាទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផងដែរអរគុណប្រិមត្តទស្សនិកជនជាទីគោរពដែលនិយមធ្វើការតាមដាននៃអង្គភាពព័ត៌មាន TV Facebook ក្របែកស្មាតដៃមេសាដែលសូមបិទបញ្ចប់ការផ្សាយតាមនេះចំពោះព័ត៌មានលម្អិតយ៉ាងណាជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះយើងខ្ញុំធ្វើការអាប់ដេតលើ website STTBB ផងដែរក្របែកស្មាតដៃមេសាសូមអរគុណសូមគោរពលា